สวัสดีบองទាំងអស់គ្នាថ្ងៃនេះខ្ញុំមកធ្វើការថតវីដេអូជាមួយនឹង power bank ដែលមានមីលីថ្មវាគឺ20,000មីលីអាំពែចាជាស្រ័យសម្រាប់ power bank នេះគឺងាយស្រួលមែនតើសម្រាប់បងដែលយកតាមខ្លួនណាចាគឺងាយស្រួលមែនតើpower bank នេះគឺជារូបរាងរបស់វាគឺដូចនៅក្នុងរូបចឹងបងអាកន្លែងនេះគឺជាអេក្រង់សម្រាប់មើលភាគរយថ្មចាសម្រាប់មើលភាគរយថ្មវានៅសល់1%សំខាន់ប្រេនរបស់យូបាគឺថ្មវាទៅជូនបងគឺថ្មកាន់តែម្ដងអត់មែនថ្ម20,000មីលីអាំពែសាកបានតែ2ដង3ដងឲ្យអស់ហើយណាចាអត់ជាស្រ័យគឺសាកបានយូរមែនតើបងនេះកម្លាំងថ្មរបស់វា20,000មីលីអាំពែនៅខាងក្រោយឯបងនេះចាគឺងាយស្រួលមែនតើបងដាក់តាមកាបូបតែមួយយឺជិះតាមឡានអីចឹងការពារពេលបងអស់ថ្មចឹងចា USB គឺមាន2 port Type C មាន1 port ចានេះឡែក Type C និងរុន USB របស់វាចាគឺងាយស្រួលមែនតើសម្រាប់កន្លែងនេះគឺជាបេតុងបិទបើកវាចាបងគ្រាន់តែធ្វើការចុចនៅលើហ្នឹងទៅវាលោតភាគរយថ្មនៅខាងលើអេក្រង់នេះបងមើលតែម្ដងថាវានៅសល់ប៉ុន្មានភាគរយចាសម្រាប់នេះគឺជាខ្សែសាកថ្មបញ្ចូលរបស់វាវិញណាបងឈុតរបស់វាមកវាមានតែ power bank មួយនិងខ្សែសាកតែប៉ុណ្ណឹងឯណាបងណាចានេះគឺជាពណ៌ផ្ទៃមេឃចាសម្រាប់នេះគឺជាពណ៌សឥឡូវនេះធ្វើការបោកពុកមើលពណ៌សបងមើលមួយទៀតថាពណ៌វាស្អាតប៉ុណ្ណាចាសម្រាប់ power bank បើសិនជាបងឆ្លាញ់ចូលចិត្តបងអាចឆាតចូល page 12 live phone shop ឬក៏12 live Cambodia ក៏បានដែរបងគឺបងគ្រាន់តែធ្វើការហាយចូលក្នុង page ខ្ញុំមកខ្ញុំនឹងធ្វើការតបទៅខាងបងភ្លាមតែម្ដងចានេះគឺពណ៌សប្រេនរបស់យូបាដូចគ្នាបងគ្រាន់តែខុសពណ៌ហើយវាមានអេក្រង់មើលដូចគ្នានេះបងនេះមើលភាគរយថ្មដូចគ្នានេះ 79% ចាគឺងាយស្រួលមែនតើបងកន្លែងនេះ USB ដូចគ្នាចាធានាជូនបងគឺថ្មកាន់មែនតើចាសម្រាប់ power bank នេះបើសិនជាបងឆ្លាញ់ចូលចិត្តដូចខ្ញុំនិយាយមុននឹងចឹងបងអាចហាយចូល page 12 live phone shop ឬក៏12 live Cambodia មកខ្ញុំនឹងធ្វើការឆ្លើយតបទៅបងភ្លាមចាអរគុណច្រើនជម្រាបលា